ដោយអិសរាធិបតីសម័យប៉ុនគឺមិនដឹងថាញោមណាដើមទេដើមទាំងអស់គ្នាណាញោមណាកឋិនទទៀនមហាសាមគ្គីហើយយើងថ្ងៃ12កើតហើយបានន័យថានៅសល់តែ3ថ្ងៃទៀតកឋិនទៀននេះស្លាប់ហើយបាទស្លាប់ហើយចង់កើតទៀតទាល់តែឆ្នាំក្រោយបានកឋិនទៀននឹងកើតវិញអញ្ចឹងនៅសល់3ថ្ងៃទៀតអស់ហើយណាញោមណាមានលុយប្រមាណដោអស់ហ្មងទុកអស់អស់ហើយលីងណាញោមណាសុកយើងនេះដូចសល់វត្តណាទៀតនៅក្រោយគេនៅអង្គសុឃ្លាំងណាញោមអញ្ចឹងនៅវត្តអង្គសុឃ្លាំងកឋិនកូនពៅអញ្ចឹងនៅសល់នេះបន្តក្បែរក្បែរពៅហ្នឹងណាហើយក៏បានលោកគ្រូសិគ្រីចវត្តស្លារោមនេះនិមន្តអាត្មាឲ្យជាអ្នកទេសដំបូងឡើយมันបានអឺអើទេសទេញោមគេទៅទៅសេដាក់ក្នុងឡងយីអាត្មាខ្លួនឯងហ្នឹងឃើញវាលវាលសសេដាក់ហើយដល់ទៅសេដាក់គេថាកឋិនវត្តស្លារោមនិមន្តទេសដាក់ចឹងមកបខំយកហ្មងណាហើយមិញនេះទេសនៅធនាគារហ្មងញោមទេសនៅកន្លែងធនាគារABA ទៅបកកើតថ្មីនៅសំរោងយ៉ោងហ្នឹងហើយមកហ្នឹងក៏គិតថាប្រហែលញោមទៅផ្ទះអស់ហើយមកនេះហើយព្រោះងឹតឈឹងហើយញោមហ្នឹងតាន់អីហ៎សើបញ្ញាប់ទេហ៎បបឲ្យអស់ហើយអាគិតថាម្នាច់នឹងធ្វើកឋិនហើយបើប្រញាប់ប៉ុណ្ណឹងក៏ដូចជាមិនសូវសមហីញោមណាស្ដាប់ធម៌បន្តិចទេញោមណាបើបន់កឋិនទានជាបន់មួយដែលមានវិន័យកិច្ចត្រឹមត្រូវមិនមែនចេះតែចង់ធ្វើទេណាញោមណាហើយជាបុណ្យដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ពុទ្ធានុញ្ញាតបើព្រះអង្គត្រាស់ថាអនុជានាមិភិក្ខវេវស្សង្ឃវុទ្ធានង្គភិក្ខុនង្គកថានង្គអថរតង្គវូភិក្ខវេបញ្ចកបិសតិឬបញ្ចកបិសាមិព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃចាំព្រះវស្សា3ខែអាចទទួលក្រាលក្រងកឋិនបានអញ្ចឹងបើនិយាយពីទានបែបកឋិនទាននេះគឺជាទានដែលធ្វើក្រិតក្រមទៅតាមព្រះវិន័យទានមួយហ្នឹងណាញោមណាក្រិតក្រមទៅតាមព្រះវិន័យទាននៅក្នុងពុទ្ធសាសនាមានទាំងអស់គឺ20ទានគឺយើងរាប់ទានក្នុងប្រសូត10ទ
ៀនក្នុងព្រះអភិធម្ម6:10ទៀននៅក្នុងព្រះវិន័យ4ឃើញទេអញ្ចឹង10ប្រសូត6អភិធម្ម4ព្រះវិន័យអញ្ចឹងបូកបញ្ចូលគ្នាទៀនមាន10ដែលពុទ្ធព្រះអង្គសំដែងញាណមើលអើញាណមទៀនមិញមានប៉ុន្មានទៀនមិញមាន3 20ហ្នឹងលើ3មិញចង់ភ្ញាក់ខ្លួនឯងទៀនមិញមាន20ហ៎ក្នុងប្រសូតមានប៉ុន្មាន10អភិធម្ម6ក្នុងវិន័យ4អាយូចេះណោឆ្លាតឆ្លាតណាស់នេះហ្នឹងហើយដូច្នេះបើនិយាយពីទៀននៅក្នុងព្រះវិន័យមានតែ4ទេទៀនហ្នឹងទៀនមាននៅក្នុងព្រះវិន័យតែម្ដងទី1ចេយវរៈទៀនឃើញទេចេយវរៈទៀនចេយវរៈទៀនហ្នឹងគឺសម្ពុតស្បង់ស្បៃត្រៃចីវរហ្នឹងឯងទី2បណ្ឌបាតទៀនទី3សេនាសនៈទៀនទី4គិលានភេសជ្ជៈទៀនឃើញទេក្នុងព្រះវិន័យចំណិចបានទៀនទាំង4ហ្នឹងវាក្រិតក្រំក្នុងព្រះវិន័យក្នុងទាំង4នេះគេអាចហៅមួយយ៉ាងទៀតហៅថាបច្ច័យបច្ច័យ4ចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យប៉ុន្តែបើយើងនិយាយពីបច្ច័យវាខុសគ្នាពីទៀនព្រោះឥឡូវយើងនិយាយពីទៀកពាក្យថាទៀនទៀនអ្នកអញ្ចឹងទៀនក្នុងព្រះវិន័យគឺចៃវរៈចៃវរៈទៀនបណ្ឌបាតទៀនសេនាសនៈទៀនគិលានភេសជ្ជៈទៀនញ៉ែណោមញ៉ែណោម4ណា4ចំណិចបានទៀននឹងនៅក្នុងវិន័យចេយវរៈទៀនការឲ្យស្បងស្បៃត្រៃចីវរនៅក្នុងពាក្យថាកថិនទៀននឹងគឺមានចេយវរៈនៅក្នុងការឲ្យស្បងស្បៃត្រៃចីវរឲ្យទៅជាទៀនឃើញទេញោមចេយវរៈទៀននេះធ្វើបាន2ធ្វើបាន2ផ្នែកទី1គឺយើងអាចធ្វើជាចេយវរៈដែលបានអានិសង្ឃមកចេយវរៈទៀនហ្នឹងទី2គឺចេយវរៈហ្នឹងយកទៅធ្វើជាកថាទៀនបានដូចថ្ងៃនេះធ្វើចេយវរៈជាកថាទៀនតែបើញោមថាតែមិនចង់ធ្វើជាកថាទៀនទេចេយវរៈធ្វើអីបានខ្លះឲ្យអាវឲ្យសម្ពុតឲ្យខោឲ្យកម៉ាក៏ឈ្មោះថាចេយវរៈទៀនហេតុទេញោមញោមយល់ចឹងយើងឃើញគេកំសត់អត់អាវអត់ខោអត់អាវអត់សម្ពុតយើងអាចជូនគាត់ឈ្មោះថាចេយវរៈទៀនតែអត់មានគិតរឿងវិន័យទេអត់មានគិតរឿងប៉ះពាល់ជាមួយវិន័យអីទេឲ្យអាវមួយមានណាតោះគិតរឿងវិន័យទេត្រូវមិនត្រូវណាអាវណាអត់ទេអត់ប្របាក់ទេ
ឲ្យគ្នាឯងបានគ្នាឯងខ្លះឲ្យលោកឲ្យលោកមិនដឹងពាក្យអីមានដែរតាមានគេប្រគេនអាវប្រគេនខោដែរតាញោមថ្ងៃមុនហ្នឹងបានអាវហើយខោអាថ្នេ5ហ្នឹងញោមវត្តញោមវត្តច្រើនវត្តមកឃុំនេះញោមវត្តទាំងអស់អញ្ចឹងគាត់ឲ្យអាវឲ្យខោហ្នឹងគាត់ប្រគេនលោកហើយអាអាសួរតែញោមអាអាស្លៀកមែនតែដឹកគុណឲ្យណាក៏ឲ្យទៅប៉ុន្តែគាត់ថាចង់យកកៅអៅថ្មីថ្មីរបស់ខ្មោចឪហ្នឹងយកមកប្រគេនលោកហ្នឹងសួរហើយគេលោកឲ្យស្លៀកអាស្លៀកហើយគេថាឲ្យអាស្លៀកហើយអាខោធំធំមកឲ្យវត្តឡើងនេះញុកឡើងនេះហ៎ញោមអាក្រុមខ្មៅអាខាងលើក្រហមបន្តិចហ៎ហ្នឹងអាស្លៀកលងដាក់ញុកហ្នឹងតែបើឲ្យអាឲ្យទៅអាចារ្យឬឲ្យទៅលោកតាណាទៀតជ័យបរៈទៀនដែរអត់មានតកតើមួយវិន័យកិច្ចអីទេលើអីញ៉ែនោមតែដែលលេខនេះកថាណែជ័យវរៈនេះគឺបើឲ្យនៅក្នុងកាលកថាធ្វើជាកថាអានិសង្ឃបានបែបកថាបើឲ្យខុសកាលកថាឲ្យប្រគេនប្រសង់នៅក្នុងបុណ្យបច្ច័យ4បុណ្យតកណានៅប្រទេសឬក៏ថាអត់មានបុណ្យនេះទេជាវជាពរម្លៀងមកប្រគេនលោកអានិសង្ឃរបស់ជ័យវរៈទៀនឃើញទេញាតិញោមញោមហើយបើយើងគិតទៅក្នុងព្រះវិន័យ10មកយកមកប្រគេនលោកសង្ឃតលតែគិតព្រះវិន័យមានស្បង់មានចពមានថងស័កខ្នាតប្រមាណម៉ែត្រប្រមាណទេសនៅកឋិនភ្នំជីសូងឲ្យមុនហើយឲ្យប្រមាណម៉ែត្រប្រមាណខ្នាតបាយទេអីទៀតទេគាត់ថាហ្នឹងតើគិតក្រិតក្រមដើម្បីឲ្យលោកបានក្រាលក្រងប្រព្រឹត្តទៅជាអានិសង្កថនទានឃើញទេញោមញោមចុះបើមិនបានជាកថាអានិសង្ជេវរៈទានក៏នៅតែបានអានិសង្ដូចតែគ្នាញោមហើយពូជរបស់អានិសង្ហ្នឹងគឺចេញពូជមកដឹងតែរូបស្អាតហ្មងពូជហ្នឹងហ្មងអត់មានពូជអីច្រើនទេប្រគេនជ័យវរៈបានរូបស្អាតប្រគេនបណ្ឌបាទមានកម្លាំងខ្លាំងប្រគេនសេនាសនៈមានសេចក្តីសុខទាំងយប់ទាំងថ្ងៃដល់ប្រគេនគិលានភេសជ្ជៈមានអាយុវែងអត់មានរោគពូជមកអញ្ចឹងហ្មងញោមអ្នកអត់មានណាសាបព្រោះឲ្យទេណាពូជចេញអញ្ចឹងហ្មងញាតិញោមស្គាល់ពូជទេដោយអាត្មាហ្នឹងពូជតជួនពូជតជួនដល់ទៅអាត្មាមកចៅតជួនពូជបើតជួនហ្នឹងហ្មងអាគេហៅពូជពូជអញ្ចឹងឯងញោមពូជដូចគ្នាហ៎ញាតិញោមពូជដូចគ្នាដែរតែបើញោមដាំពូជដូងផ្លែមកម៉េចដូងបើដាំពូជអាលឹកផ្លែមកអាលឹកហើយបើដាំពូជស្វាយផ្លែមកស្វាយឥឡូវបើដាំពូជជ័យវរៈបានមកពូជរបស់ជ័យវរៈគឺរូបស្អាតហ្នឹងហ្មងពូជអញ្ចឹងហ្មងក្នុងប្រសាសនាហ្នឹងលោកនិយាយអញ្ចឹងហ្អីញោមយល់ទេបើដាំបណ្ឌបាទពូជមានកម្លាំងហើយបើដាំសេនាសនៈពូជសក់ទាំងយប់ទាំងថ្ងៃបើដាំគិលានភេសជ្ជៈបានផលមកវិញគឺពូជហ្នឹងគឺត្រូវឲ្យផលមកវិញ
អត់រោគមកអាយុវែងមកឥឡូវស្មាក់បបែកមួយមួយឲ្យញោមស្ដាប់ចាំស្ដាប់ណាញោមណាມັນយូរឯក្រោយលោញោមប្រញាប់ប្រងឹតឯក្រោយលោទៅផ្ទះវិញនោះរាវព្រោះលោសាឡានៃម៉ូតូក៏លោបាក់មើលផ្លូវញោមណាអត់ប្រញាប់ទេថាដឹងដែរបើជិះឌឺដល់ទេម៉ូតូឡានឯណានោះងឹតទៀតមែនទេញោមពូជ័យវរៈបានមករូបស្អាតអ្នកដែលស្អាតញោមច្នាំមើលតែអ្នកដែលមានរូបស្អាតគឺអ្នកដឹងចូលចិត្តយកអាសារបស់តតែងកាយដូចជាសម្លៀកបំពាក់ឯណាញោមនាងឧបមាតន្តីដែលល្បីដែលជាស្រីស្អាតហ្នឹងមិនមែនស្អាតមកពីអីទេឧបមាតន្តីគឺជាស្រីស្អាតស្អាតដោយសារតែបានកណាត់ហ្នឹងយកទៅប្រគេនព្រះបច្ចេកពុទ្ធតានាងណឹងនោះញោមដឹងនាងណឹងនោះកណ្ដឹងនោះនាងស្អាតណឹងថ្មនេះទៀនឲ្យស្ដាប់តិចរឿងហ្នឹងថ្ងៃមួយពិធីបុណ្យចូលឆ្នាំនៅស្រុកគាត់ណាហើយគាត់ហ្នឹងជាកូនអ្នកក្រទេប៉ុណ្ណឹងគ្នាវស្រីក្រមែនបន្តធម្មតាទោះបីមានក៏ដោយក្រក៏ដោយក្នុងនាមជាស្រីចិត្តតែចង់បានក៏អាវស្លៀកពាក់ស្អាតស្អាតណាមែនទេញោមណោះស្មាក្រអត់បេះដូងចង់ស្អាតចង់ស្អាតដូចគេអ្នកមានដែរនោះណាដល់តែឃើញគេទៅលេងមហោស្រពចូលឆ្នាំហ្នឹងគេសប្បាយគេស្លៀកពាក់ស្អាតស្អាតនោះគាត់រកអីស្លៀកមិនបានឃើញទេអត់មានអីស្លៀកពាក់ដល់អត់មានអីស្លៀកពាក់ក៏មានគំនិតមួយដែលឆ្នាំក្រោយឆ្នាំក្រោយអត់មានឲ្យពិបាកអីស្លៀកពាក់ទេឆ្នាំក្រោយតាំងចិត្តហើយត្រូវតែមានកណាត់កាត់ខោស្អាតស្អាតហ្មងដើម្បីទៅដើរលេងបុណ្យគេឃើញទេខ្ញុំបានសុំមេដាបិតាទៅនៅផ្ទះសេដ្ឋីមួយនោះស៊ីឈ្នួលសុំលោកសេដ្ឋីក៏ឲ្យស៊ីឈ្នួលអញ្ចឹងទៅប៉ុន្តែនាងនឹងប្រាប់ទៅលោកសិទ្ធិខ្ញុំអត់យកលុយអត់យកមាសអត់យកប្រាក់អីទាំងអស់កម្រៃឈ្នួលរបស់ខ្ញុំសុំតែកណាត់ទេសុំតែមួយត្បូងហ៎កណាត់មួយត្បូងហ្នឹងបានន័យថាអាចកាត់ទាំងអាវក៏បានទាំងសពតក៏បានទាំងអាវែងក៏បានអាខ្លីក៏បាននិយាយចេះវិញឆាប់យល់លឺសពតដូចស្មាសពតស្លៀកណាមួយត្បូងហ្នឹងចឹងសិទ្ធិថាអូអីទេកណាត់មកកោកឲ្យតែនៅបម្រើផ្ទះយើងនាងហ្នឹងនៅបម្រើនៅមើលនៅថែជួយការងារនៅក្នុងផ្ទះរបស់លោកសិទ្ធិហ្នឹងទៅដំបូងឡើយតែត្រូវបានដល់ទៅ2ឆ្នាំមកតែមើលទៅដូចជាមិនអាក្រក់ហើយក៏មិនខ្ជិលសិទ្ធិនឹងស្រឡាញ់តែមិនបាច់នៅបម្រើអីដល់មួយឆ្នាំអីពេកទេឥឡូវយើងសប្បាយចិត្តរីករាយសាទរនាងខ្វះកណាត់ឲ្យកណាត់មកត្បូងទៅណាញោមណាញោមឲ្យកណាត់ហ្នឹងទៅនាងហ្នឹងក៏អសប្បាយចិត្តបានលោកសិទ្ធិអាណិតកុំអីបាន2ឆ្នាំអីងាប់ហើយមិនកាលបានស្លៀកទេយូរបានអញ្ចឹងទៅអសប្បាយណាចេញពីផ្ទះសិទ្ធិដល់ទៅផ្ទះខ្លួនឯងកាត់អានេះកាត់សពតនេះអានេះកាត់អាវនេះហើយអានេះកាត់អាវនោះអានោះកាត់សពតនោះ
នឹងសម័យនោះវាខ្វះកណាត់បើសម័យយើងឥឡូវច្រើនណាស់ញោមមែនទេឡើងមកផ្ទះមកផ្ទះបែបដឹកសើ2ឡានអាកុងតឺន័រមិនអស់មិនសួរតាមវិភាគមើលអាម៉ូតនេះផ្សេងអាម៉ូតនោះផ្សេងឥឡូវមានអាម៉ូតកាផ្សេងអាម៉ូតប៉ុនផ្សេងអញ្ចឹងឯងញោមឯងញោមនិយាយវត្តមានអាខូកណើតផ្សេងប៉ុនចៃ4ផ្សេងប៉ុនចមានបជនផ្សេងហើយមង្គលការផ្សេងប៉ុនខ្មោចផ្សេងអង្គុយលេងបៀបពាក់អាវផ្សេងទៀតណាអង្គុយលេងបៀបមែនទេខ្ញុំជឿហ៎អូនអូនមានណាគេដែលអង្គុយលេងបៀពានាកមាដូចញោមអញ្ចឹងហ៎បើស្លៀកពាក់អញ្ចឹងហ៎ពានាអញ្ចឹងហ៎ម៉ែឯងតើណាអញ្គុយលេងបៀវាសើចទៀតណាងប់ស្លៀកពាក់យត់អង្គុយលេងបៀអញ្ចឹងញោមមានអាវផ្សេងដើម្បីស្លៀកទៅអង្គុយលេងបៀមែនទេញ៉ែញោមមកចាប់ឥឡូវច្រើនអញ្ចឹងបានថាកណាត់មិនខ្វះទេដោយឡែកតាអាត្មាស្អីក៏តបណ្ណឹងដែរញោមគេមុនទៅទេសនាកាក៏អនុងឥឡូវមកកឋិនអានឹងទៀតម្សិលមិញនៅប៉ុនខ្មោចនោះអានឹងទៀតតាមកឈុតណាតាមកឈុតណាអញ្ចឹងនាងនេះគាត់សម័យអណាសម័យអតែវាចៃដនអីដើរតាមផ្លូវអបដើសបាយបដើនឹងព្រះបច្ឆេកពុទ្ធមួយអង្គណាបច្ឆេកពុទ្ធមួយព្រះអង្គលោកនិមន្តចុះទៅស្រង់ទឹកដល់ឲ្យចុះទៅស្រង់ទឹកស្បង់ជាពរមានមកប្រឡាស់ដែរអញ្ចឹងចុះទៅស្រង់ទឹកស្រង់ស្រាតហ្មងទុកស្បង់ជាពរនឹងຫມាត់កំពង់ទឹកចុះទៅស្រង់ទឹកទៅចៅវាខ្វះកណាត់វាមកលួចអាស្បង់ជាពរលោកអស់ទៅណាញោមលួចអស់លីងទៅដល់ពេលលោកឡើងពីស្រង់ទឹកវិញស្បង់ក៏បាត់ចពោក៏បាត់អញ្ចឹងដឹងគិតម៉េចបើដើរតាំងចឹងទៅក៏លោផ្អើលមនុស្សអាហ្នឹងទៅដើរអញ្ចឹងផ្អើលខ្ញុំមែនទេអាត្មាអត់អីបើលួចមួយនៅមានទៀតអត់អាចដើរអញ្ចឹងទេដល់ពេលហើយលោកទៅចូលព្រៃបានស្លឹកឈើណាល្អល្អមកលោកដាក់រុំពេញខ្លួនហើយស្លៀកស្លឹកឈើហ្នឹងទៅហើយនិមន្តតាមផ្លូវហ្នឹងមានបាតមានអីប៉ុន្តែអត់មានស្បង់ជាពរទេញោមអស់ហើយនៅមានស្លឹកឈើគាត់មកគាត់សบายគាត់ចៃដន់ជួបលោកតាមផ្លូវទល់មុខគ្នាមើលទៅដឹងថាលោកហ្មងដឹងថាលោកសួរថ្វាយអង្គមលោកលោកម្ចាស់ខ្ញុំកណាក្រលំបាកគ្មានកៅអៅស្លៀកពាក់ថ្មីល្អសំរម្យបានទៅស៊ីឈ្នួលគេដើម្បីបានកណាត់តែមិនគិតថាក្រដល់ថ្នាក់លោកម្ចាស់លោកម្ចាស់ក្ររហូតដល់ស្លៀកស្លឹកឈើហើយមិនក៏ក្រមែនព្រះអង្គលោកថាញោមអាត្មាមិនក្រទេព្រោះគាត់ថាចុះទៅស្រង់ទឹកឡើងមកមិនដឹងញោមណាយកបាត់ទៅឥឡូវមានតែស្លឹកឈើនឹងសិនទៅអោលោកម្ចាស់ហើយ
ថាខ្ញុំកណាទៅក្រព្រះអង្គក្រជាងកណាចឹងឥឡូវបានកណាត់ប៉ុណ្ណេះខ្ញុំកណាសូមប្រគេនលោកម្ចាស់មកពីបុណ្យនឹងវតិចបានកើតជាតិនេះវក្រសំលៀកបំពាក់ល្អល្អគេឥឡូវប្រគេនលោកម្ចាស់ថ្មងលើកអាកណាត់បាត់ត្បូងហ្នឹងប្រគេនទៅលោកទៅតែលោកក៏បានកណាត់ដឹងទៅលោកបែបអាចជាស្បង់ជាពោបានដឹងចូលក្នុងព្រៃតិចទៅចេញមកវិញស្អាតចែនៅវិញប្រាប់ទៅថាលោកពុំទេញោមអើយដល់ទៅពេលឃើញលោកស្អាតមិនឃើញលោកស្អាតស្រឡាញ់ទេញាតិញោមយល់ហើយអាពាក្យថាស្អាតឃើញស្អាតហ្នឹងមិនមែនស្រឡាញ់ឃើញស្អាតជ្រះថ្លានេះក៏មកស្អាតស្រឡាញ់មិនសូវស្រួលទេចុះបាទអាត្មាកើតជាតិនេះបានប៉ុណ្ណឹងបានហើយបើសង្ហាជាតិហ្នឹងទៀតងប់បដ ாய் កាលពីមុនដូចតូចចិត្តដែរចុះដូចមិនស្អាតគេសោះកាលនៅតូចហ៎កាលនៅតូចយើងអត់សូវមានមានអាធំចេះធំដល់ក្បាលណាញោមកាលនោះដោយអត់ស្អាតបើឡូវដល់គិតមើលមកទៅតែប៉ុណ្ណឹងបានបើស្អាតពេកក៏យ៉ាប់ណាតែឃើញស្អាតពេកខ្លាចមានគេស្រឡាញ់មែនទេញ៉ែញោមញោមតែឃើញស្អាតហើយឃើញស្រឡាញ់ហ្នឹងឃើញស្អាតហើយឃើញស្រឡាញ់ឃើញជ្រះថ្លាខុសគ្នាណាញោមមួយឃើញស្អាតដោយអាត្មាសិលាពេកយើឃើញទៅស្អាតគួរជាទីជ្រះថ្លាឃើញទេញ៉ែណាមួយទៀតមើលទៅឃើញស្អាតម៉ែស្រឡាញ់លោកកកដាលដល់ហើយធ្វើម៉េចបានលោកនឹងធ្វើប្តីហ៎នោះគេកេះប្រាប់កុំអីលោកវះជាកេះពីរដងហើយបាច់ទេនោះគេដឹងរឿងហ៎បាច់ស្រឡាញ់ទីហោទេណាញោមណាអានេះទីហោអានេះឃើញស្អាតស្រឡាញ់មួយទៀតឃើញស្អាតជ្រះថ្លាយល់ទេញ៉ែណាដូចញោមមើលស្រីស្រីគ្នាឯងមើលទៅឃើញស្អាតមិនចឹងហ្នឹងញ៉ែណាមើលទៅបងនោះស្អាតណាស់ណោះស្អាតណាស់គាត់កាត់ម៉ូតនៅឯណាអាវនៅឯណាសពុតនៅឯណាឃើញស្អាតដូចស្រឡាញ់ម៉ូតហ្នឹងហ្មងមែនស្រឡាញ់រូបគាត់ទេស្រឡាញ់ម៉ូតហ្នឹងហ្មងមួយទៀតមើលទៅរូបគាត់ស្អាតពេញចិត្តរូបគាត់ទៅណាមកណាមិនអាចបាត់មុខគាត់បាននេះនឹកគាត់គាត់ស្អាតអានេះវាខុសគ្នាអញ្ចឹងហ៎ញោមនាងហ្នឹងឃើញព្រះបច្ច័យកពុទ្ធលោកស្លៀកពាក់កដាត់នាងហើយឃើញទៅស្អាតជ្រះថ្លាសម្មាសម្មាអញ្ចឹងចាប់ដើមលុតជង្គង់ជ្រុចបបពិតលោកម្ចាស់ដល់ចម្រើនខ្ញុំកណាមកពីក្រលំបាកតោកយ៉ាបានទៅស៊ីឈ្នួលគេបានកណាត់ប៉ុណ្ណឹងហើយក៏បានប្រគេនលោកម្ចាស់ហើយចាត់ទុកថាជាបុណ្យហើយព្រោះអត់បុណ្យនឹងហើយបានវាពិបាកឥឡូវលោកម្ចាស់ហើយសូមប្រាថ្នាចំពោះពុទ្ធៈលោកម្ចាស់អំណាចនៃការធ្វើខ្ញុំគេលំបាកលំបិនមួយឆ្នាំនេះហើយនឹងធ្វើទានបែបនេះសូមឲ្យជាតិណាណាមកខ្ញុំម្ចាស់បានរូបស្អាតបន្តភ្លេចខ្លួនខ្ញុំតែមទៀនសមរូបស្អាតបើប្រុសណាឃើញឲ្យវិញវាន់ស្មារតីទាំងអស់មិនថាលោកថាអាចារ្យទាំងអស់គ្នាហ្មង
សំឲ្យវង្វេងហ្មងឲ្យតែប្រុសណាឃើញវង្វេងឲ្យតែប្រុសស្អប់ពេកពួកយើងក៏អត់មានអីសោះគ្មានប្រុសប្រុសណាមើលណាញោមអត់ធម្មតាតែក្រមែនតែសម័យនោះទេតែឥឡូវក៏យ៉ាប់ដែរណាញោមជឿអីញោមស្អាតមិនក៏ដោយតែក្រឲ្យតែលឺគេថាក្រឲ្យអឺណាមិនដឹងហើយតែបើចឹងប៉ុន្តែមានមួយទៀតមានហឺហាដែរក៏មិនសូវស្រួលដែរទេញោមដែរលើពាក្យខ្មែរមួយតាមេតាបង្គួយនឹងកើតជាមាសនឹងទៅជាសំណរភ្នំនឹងមិនកើតថ្មស្រីល្អនឹងលែងមានប្តីដែរលឺតែល្អពេកអត់ប្តីដែរណាសុំទោសនិយាយស្ងាត់ស្ងាត់ណាសុំទោសណាញោមណាស្ងាត់ស្ងាត់ទេបើបើល្អពេកអីសួយអត់ណាញោមជឿអីញោមចាំមកដាក់កុំល្អញាតិញោមនៅស្រុកញោមញោមនេះដែលគេនិយាយថាអូនាងហ្នឹងជើងល្អហើយនាងហ្នឹងដែលលើហ្នឹងតែជើងល្អយ៉ាប់ទៅចុះមុំខ្លួនល្អចឹងបានទេតែចឹងវាថាស្រីល្អចាំសើមានប្តីចឹងកុំល្អពេកល្មមល្មមញោមណាលើហ្នឹងញោមបើចំោះយើងមិនសើឈរទេធ្វើបន្តិចឲ្យឈរបន្តិចកុំធ្វើល្អពេកឡើងត្រេកមកទៀតយល់យល់យល់ចឹងប្រាថ្នាចឹងប្រុសណាឃើញឲ្យវង្វេងពាន់ស្មារតីស្លាប់ទៅកើតជាតិក្រោយទៀតកើតមកស្អាតមែនស្អាតណាស់ញ៉ែនោះប៉ុន្តែវាផ្អត់ត្រង់ថាបុរសណាឃើញក៏វង្វេងវិញវិញស្មារតីខ្ញុំបានគេហៅនាងថានាងឧមាតន្តីប្រែមកថានាងដែលធ្វើឲ្យប្រុសវង្វេងឈួតឃើញទេខ្ញុំវង្វេងដល់ស្ដាច់ដល់អីនោះរឿងរ៉ាវហ្នឹងអូមិនបានទេស្ដាច់ហ្នឹងលោកឃើញរូបស្អាតហ្នឹងឲ្យព្រៀមទៅមើលទៅមើលលក្ខណៈនាងឧមាតន្តីហ្នឹងណាខ្ញុំខ្ញុំអើយទេអត់ចង់រួចចង់វិញខ្លួនឯងទេឲ្យព្រៀមទៅ8នាក់ទៅផ្ទះនាងនោះឪពុកម្ដាយរៀបចំចាត់ចែងឲ្យប្រាប់កូនណាកូនណាថ្ងៃនេះព្រីជាបញ្ជូនព្រៀមមកមើលលក្ខណៈកូនហើយរៀបចំលក្ខណៈសម្បត្តិអីឲ្យស្អាតទៅដើម្បីឲ្យព្រៀមគេមើលលក្ខណៈរបស់កូនយ៉ាងណាយ៉ាងណាព្រះរាជាសពតីដែលចាំមហាហូបចុកទទួលភ្ញៀវអីយ៉ាងសប្បាយនាងនៅក្នុងបន្ទប់នោះដល់ពេលពងហូបបាយក៏ឲ្យនាងនឹងចេញមកហើយដល់នាងនឹងចេញមកព្រៀមក៏នៅឃើញនាងនឹងមានយកបាយដាក់មាត់ណាយកមកញុករុនច្រមុះនេះវិញនេះព្រៀមខ្លះតែយកមកដាក់មាត់ទេប៉ុន្តែមកញុកតិចនេះញោមកាត់ទាំងអែលសោផ្ទះគេទៅឲ្យមកមើលលក្ខណៈនាងហ្នឹងមិនមើលទាំងអែលសោផ្ទះគេនោះហ្នឹងអានេះស្អាតទេកើតពីអីកើតពីជ័យវរៈទៀនយល់ទេញាតិញោមពូននាងហ្នឹងដាំពូជជ័យវរៈទៀនបានរូបស្អាតអញ្ចឹងបានថ្មថាស្អាតស្អាតសម័យនោះស្អាតតែប៉ុន្តែបើប្រាថ្នាឲ្យស្អាតប្រុសណាមឃើញវិញអញ្ចឹងវាវិញទាំងលោកទេទៀតនេះតាមសូនយងគាត់ណាព្រមអាត្មាកាន់មីក្រូគូតឡើងលើប្រហើយវាវិញអានេះមីក្រូគាត់
ចឹងឲ្យតារូបស្អាតតែប៉ុណ្ណឹងទៅបើមិនប្រាថ្នាក៏នៅតែស្អាតដែរណាញោមណាហេតុអីបានស្មានថាអញ្ចឹងម៉ម2ជ័យវរៈទៀនពូជនៃរូបស្អាតដោយអាត្មាថាដាំដូងបានផ្លែមកដូងបើដាំជ័យវរៈទៀនត្រូវតែបានមកគឺរូបស្អាតមកបាច់ខ្វល់ច្រើនហើយដឹងតែរូបស្អាតមកលើកអីញាតិញោមអញ្ចឹងញោមណាមិនទាន់ស្អាតឬក៏រៀបចំស្អាតឬក៏ស្អាតហើយជ័យវរៈទៀនអាសាធ្វើទៅបាច់ចាំដល់កឋិនក៏បានដែរធ្វើទៅជូនយាយតាណាមានសិលមានខោមានអាវមានកមាអីនោះចេះជូនទៅជាទៀនហ្នឹងគឺផលរបស់ទៀនហ្នឹងត្រូវតែរូបស្អាតមកលើកឯងញោមហ្នឹងហើយប្រគេនលោកក៏បានមិនប្រគេនលោកក៏ហីទៅជូនយាយជូនតាអញ្ចឹងទៅហើយបើយាយតាសបោហោហៀឲ្យប្រគេនលោកខ្លះទៅបើគ្នាប្រើតែមួយឈុតហ្នឹងអត់ដែលគេនៅបានបកឋិនម្ដងដូចថ្ងៃហ្នឹងអញ្ចឹងទៅបានលោកដូរម៉ូតប្រើអានេះស្អុយទៅគក់អាហ្នឹងទៅប្រើអាថ្មីទៅអាថ្មីប្រើឲ្យស្អុយទៅយកអាចាស់គក់ហើយហ្នឹងមកវិញមកអញ្ចឹងទៅមានប្របាក់អីគឺផលតែបានមកវិញរូបស្អាតយល់ទេញាតិញោមអញ្ចឹងកឋិនថ្ងៃហ្នឹងសង្ឃឹមថាញោមបានដាំពូជមួយຕົកហើយណាញោមណាដាំពូជរូបស្អាតបើបិណ្ឌបាតទៀនម្ដងបិណ្ឌបាតទៀនផលរបស់បិណ្ឌបាតទៀនគឺបានមកវិញមានកម្លាំងបិណ្ឌបាតអាហារហូបចប់ហ្នឹងចុះឧទាហរណ៍យើងអត់អាហារមានកម្លាំងហ៎អត់ទេល្វើយល្វើយហើយពេលដែលញោមហេវអត់បាយសោះញោមមានកម្លាំងហ៎អត់មានទេចិត្តដល់ពេលបានបាយបានអាហារចូលកាពះហើយយើងមានកម្លាំងហ៎មានអញ្ចឹងផលរបស់បណ្ឌបាទទៀនអញ្ចឹងគឺបានមកវិញគឺជាអ្នកមាននៅកម្លាំងឃើញទេញោមព្រះជាមកព្រះអង្គពនាមថាចន្ទបញ្ចោតតាមពិតរឿងហ្នឹងពឹសស្ដាល្អណាស់ប៉ុន្តែនិយាយវែងបានទេព្រោះយប់ហើយចាំថ្ងៃក្រោយទៅចន្ទបញ្ចោតលោកមានកម្លាំងខ្លាំងណាស់ណាញោមរត់ក៏មិនហត់ច្រើនគីឡូម៉ែត្រមិនច្រើនគីឡូដីទេច្រើនគីឡូម៉ែត្របើនិយាយច្រើនគីឡូដីវាខុសតែមកបកីឃើញប៉ុន្មានគីឡូហ៎អញ្ចឹងបើយើងនិយាយច្រើនគីឡូម៉ែត្របានន័យថានោះប្រវែងនោះច្រើនណាស់រត់ដើរធ្វើដំណើរមិនអស់កម្លាំងមិនអស់កម្លាំងចឹងបានផលរបស់ចន្ទបញ្ចោតដែលបាននេះកាលពីអតីតជាតិរបស់ប្របាទចន្ទបញ្ចោតកើតជាអ្នកបំរើគេរបស់អិសរៈជនមួយថ្ងៃមួយនាំគ្នាទៅងូតទឹកអិសរៈជនអ្នកមានសម្បត្តិស្ដុកហ្នឹងណាទៅងូតទឹកដល់មកពីងូតទឹកវិញព្រះបច្ចេកពុទ្ធញាតិញោមឆ្នាំលោកទេមានដែរឆ្ងល់ព្រះពុទ្ធព្រះបច្ចេកពុទ្ធទេមានដែរឆ្ងល់ទេចេះឆ្ងល់ដែរបើមិនដឹងសួរមិនមែនទេញោមមិនដឹងសួរមិនចេះលោកថាអីចេះស្ដាប់ហ្នឹងបើអេវ៉ាន់ដឹងអាសាធូបយ៉ាងកេងទេប្រយមងខ្ជិលព្រះបច្ចេកពុទ្ធព្រះពុទ្ធព្រះអនុពុទ្ធព្រះបច្ចេកពុទ្ធព្រះពុទ្ធព្រះអង្គត្រាស់ដឹងហើយអាចសម្ដែងធម៌ប្រុសសត្វបានណាញោមណាព្រះអនុពុទ្ធគឺត្រាស់ដឹងបន្តអំពីព្រះពុទ្ធត្រូវតែមានព្រះពុទ្ធទើបបាន
ព្រះអនុពុទ្ធត្រាស់ដឹងបានឯព្រះបច្ចេកពុទ្ធត្រាស់ដឹងបានតែមិនអាចទេសនាប្រសាទបានព្រះបច្ចេកពុទ្ធអត់អាចមានសត្វណាបានមគ្គបានផលពីព្រះបច្ចេកពុទ្ធទេណាទេសនាមគាថា3គាថាបានសោតាបានសកទាបានអនាគាអត់មានទេព្រះបច្ចេកពុទ្ធត្រាស់ដឹងហើយមិនអាចប្រសាទបានយល់ទេយល់ទេយល់យល់ទេហើយបើមានព្រះបច្ចេកពុទ្ធគឺមិនមានទេព្រះពុទ្ធក្នុងកັບណាក៏ដោយត្រូវចាំចេះបើកັບនឹងមានព្រះបច្ចេកពុទ្ធពេលនោះព្រះពុទ្ធអត់បានត្រាស់ដឹងទេគឺមានព្រះបច្ចេកពុទ្ធអញ្ចឹងបើអាត្មាលើកនាងឧមាតន្ត្រីមិនមែនតែថាព្រះបច្ចេកពុទ្ធចោលលួចស្បង់ហីពននេះណាគឺអត់មានព្រះពុទ្ធទេកាលនោះគឺមានព្រះបច្ចេកពុទ្ធលើកឯងយល់ទេអាយព្រះបច្ចេកពុទ្ធនោះគឺមិនមែនជាអ្នកដើរទេសនាពយលដើម្បីឲ្យសត្វលោកបានសោតាសកទាអនាគីអីទេឬអរហត្តអីទេតើតែព្រះពុទ្ធយល់ទេញោមយល់អញ្ចឹងកាលនោះព្រះបច្ចេកពុទ្ធឃើញណាឯព្រះបច្ចេកពុទ្ធមានរាប់រយរាប់ពាន់អង្គឯព្រះពុទ្ធបើពេលណាព្រះអង្គត្រាស់មានតែម្អងឯងអត់មាន12អង្គត្រាស់មកដំណើរគ្រាទេណាញោមណាឯព្រះបច្ចេកពុទ្ធ1000ក៏មាន10000ក៏មាន2000ក៏មានគឺព្រះបច្ចេកពុទ្ធយល់អញ្ចឹងបានព្រះបច្ចេកពុទ្ធម្អងលោកនិមន្តបណ្ឌបានមើលដល់ថ្ងៃដូចជារៀងចង់ជ្រេដែរក៏អត់មានបរិស័ទណាដាក់បានលោកនិមន្តដែរអញ្ចឹងឥសរជននៃអ្នកបម្រើហ្នឹងគាត់មកពីងូតទឹកដែលគាត់មកពីងូតទឹកគាត់ឲ្យអ្នកបម្រើហ្នឹងទៅខ្វាត់អេទៅសួរលោកមើលបានអាហារអត់ទេថ្មនេះទៅហើយចិត្តផុតចង្ហាន់ទៅហើយឲ្យទៅសួរមើលកែលោកតិចផុតចង្ហាន់ទៅហើយហើយនៅតែមានទៅមុនបិណ្ឌបាតទៀតអត់ហើយវោហើយធ្វើម៉េចបានចង្ហាន់ទៅតមុខទៀតដាច់ចង្ហាន់ណាទៅបានប៉ើងបាតលោកមើលអត់មានអីមែនញោមអត់បាតទៅទេញោមអើយអើញាតិញោមហ្នឹងហើយបាទទៅទេអញ្ចឹងក៏ប្រាប់អ្នកបម្រើប្រាប់អ្នកបម្រើថាឥឡូវអាដែងខាត់លោកកំអាននិមន្តទៅហើយលោកនៅចាំនៅកន្លែងហ្នឹងសិនហើយអ្នកឯងហ្នឹងរូតទៅផ្ទះយើងទៅប្រាប់អ្នកផ្ទះឲ្យចំអិនអាហារហើយរូតយកអាហារហ្នឹងត្រឡប់មកវិញដាក់បាត់លោកហើយមិនឲ្យលោកមុនទៅណាទេខ្លាចទៅណាដាច់ចង្ហាន់លោកណាញាតិញោមញោមណែបុរសហ្នឹងត្រូវលោកអិសរៈជនដែលមានសម្បត្តិស្ដុកហ្នឹងឯងប្រើអញ្ចឹងទទួលតាមបញ្ជារបស់លោកចវាយណែរត់ប្រយទៅផ្ទះអត់ហ៊ានយឺតទេណាញាតិញោមអត់ហ៊ានយឺតទេហេតុអីបានមិនហ៊ានយឺតបើយឺតដាច់ចង្ហាន់លោកហើយបើទៅដល់យឺតបងឲ្យគេចំអិនហើយមកត្រឡប់មកវិញហួសពេលបាត់រត់ប្រយទៅដល់ប្រាប់អ្នកផ្ទះលោកសិទ្ធីប្រាប់ថាឲ្យចំអិនអាហារបានចំណែកជាបិណ្ឌបាតទៅទៀនផងយកទៅដាក់បាតនោះប្រធារៈមកព្រះអង្គលោកនិមន្តបិណ្ឌបាតចង់ដាច់ចង្ហាន់ឥឡូវជួយរូតរះធ្វើចង្ហាន់ប្រគេនលោក
នោះញាប់ដៃញាប់ជើងធ្វើអាណាដែលលឿនលឿនទៅឆ្អិនហើយនោះរត់មកវិញទៀតណាញាតិរត់ប្រយទៀតតម្រាំទៅដល់កន្លែងលោកទៅបានដាក់បាតលោកដាក់បាតលោកយើងខ្ញុំគេណាមិនមែនម្ចាស់គេណាញោមតែសុំប្រាថ្នាខ្លួនឯងបើប៉ិតលោកម្ចាស់កម្លាំងនៃការរត់ទៅរត់មកដោយអាហារបិណ្ឌបាតនាំយកអាហារបិណ្ឌបាតថ្វាយដល់លោកម្ចាស់នេះសូមឲ្យកើតជាតិណានាខ្ញុំម្ចាស់ជាអ្នកមានកម្លាំងខ្លាំងក្លាតណាមណាមានយានលឿនលឿនល្អល្អសម្រាប់ខ្ញុំកណាហើយកុំធ្វើជាខ្ញុំគេដូចជាតិនេះទៀតឃើញទេញាតិអូនព្រះបច្ចេកពុទ្ធលោកថាអិច្ឆេតੰបតិតੰតមហੰខបមេវសមេចតោសេចក្តីប្រាថ្នារបស់អបាសយ៉ាងណាសម្រេចតាមសេចក្តីប្រាថ្នាក៏យ៉ាងនោះចុះអេមែនឲ្យញោមសាធុទេអត់មកនិយាយរឿងនេះតែបាច់សាធុនិយាយរឿងតានេះមិញណានិយាយច្រូតកាត់ឲ្យខ្លីទៅដល់ទៅពេលស្លាប់ទៅទៅកាន់ទេវលោករួចពីទេវលោកមកវិញណាក្នុងសម័យពុទ្ធសមណគោដំយើងនេះបានជាព្រះរាជាមួយព្រះអង្គព្រះនាមចន្ទបជោតសេះក៏មានសេះលឿនអតិសក៏អតិសលឿនតម្រៃក៏តម្រៃលឿនដល់ពេលលោកតែម្ដងហ្នឹងកម្លាំងរបស់លោកតែម្ដងហ្នឹងក៏មិនងាយអស់កម្លាំងច្បាំងក្នុងសមរភូមិយ៉ាងណាយ៉ាងណារត់ថ្មើរជើងក៏ដោយតម្រៃក៏ដោយសេះក៏ដោយសិតតែមានកម្លាំងលឿនលឿនតែរឿងហ្នឹងព្រោះណាណាក្នុងឈ្មោះច័ន្ទបជោតអាត្មាឆ្លប់ទេសប្រវត្តិលោកហើយញោមវាយនៅក្នុង YouTube ទៅច័ន្ទបជោតច័ន្ទបជោតហ្នឹងបានន័យថាចដជើងដច័ន្ទបជោតហ្នឹងបជើងបជោជើងជោដាក់ស្រោច័ន្ទបជោតទេសនាដោយលោកកកដាចូលទៅឃើញរឿងហ្នឹងព្រោះណាទុកឲ្យញោមស្ដាយទៅមើលក្នុង YouTube ទៅណាស់ញោមណាសរុបមកវិញគឺបានន័យថាបណ្ឌបាទទៀននេះផលដែលបានមកវិញមានកម្លាំងអញ្ចឹងញោមណាឆាប់ហត់ខ្សោយកម្លាំងហ្នឹងអាសាដាក់បាទដាក់អីឲ្យអាហារឲ្យគេហូបចុកផងណាស់ញោមណាគេមិនសូវហត់អស់កម្លាំងគាត់ឲ្យយើងងាយអើយល្មើយណាអស់កម្លាំងណាអើយដើរពីនេះទៅដល់ដើមពោចង់ដាច់ខ្យល់ឈប់5ដនឹងមើលថាខ្សោយហើយដាក់បាតលោកជូនអាហារហូបចុកអ្នកមានសិលជូនអ្នកមេត្តាបេតាអ្នកមានគុណយើងឲ្យគាត់ហូបចុកបានមកវិញពូជរបស់បណ្ឌបាតហ្នឹងគឺបានផលមកវិញផ្លែផ្កាគឺមានកម្លាំងរឹងមាំតែនេះញាតិញោមញាតិញោមយល់អាមួយទៀតពូជរបស់សេនាសនៈទៀនសេនាសនៈណាសេនៈនិងអាសនៈពាក្យថាសេនាសនៈណាគឺទីអង្គុយហើយនឹងទីដេកទីដេកទីអង្គុយអញ្ចឹងការកសាងសេនាសនៈនេះណាផលដែលត្រូវបានសុខទាំងយប់សុខទាំងថ្ងៃដូចញោមធ្វើសាលាឆាន់ហ្នឹងអញ្ចឹងប្រគេនលោកអញ្ចឹងសេចក្តីសុខបានមកញោមទាំងយប់ទាំងថ្ងៃគេមកអង្គុយស្ដាប់ធម៌ស្រួលអង្គុយយ៉ាងណាក្តៅមកជ្រប់ម្លប់ស្រួលយ៉ាងណាភ្លៀងមកជ្រប់មិនទឹកភ្លៀងយ៉ាងណាម្ចាស់នៃការធ្វើនោះផលបានទាំងយប់ទាំងថ្ងៃឮហ្នឹងញាតិញោមណាផលបានចឹងទាំងយប់ទាំងថ្ងៃសេចក្តីសុខទាំងយប់ទាំងថ្ងៃណាញាតិញោមណាដូចនាងសុធម្មាសត្វតែរឿងនោះអាត្មាលើកសើរួមអស់រួមច្រើនណាស់ក្នុងពោះក្បាលអាត្មានេះ
ខ្ញុំដឹងស្មោះបានចប់ទៅលោកឯងទេទៅរួមខ្ញុំដឹងស្មោះបានចប់នាងសុធម្មាបើគិតទៅប្រពន្ធរបស់មាក់ក៏មាននុកដែរប្រពន្ធរបស់មាក់ក៏មាននុក4នាក់ណាខ្ញុំសុធម្មាសណ្ណន្តាសុចិត្តាសុជាតា4នាក់ប្តីធ្វើផ្លូវឲ្យអ្នកស្រុកធ្វើដំណើរស្រួលឯនាងប្រពន្ធដឹងធ្វើអីបើប្តីគេនាំគ្នាធ្វើវាគេនាំគ្នាគិតទៅឋានសួគ៌ទៅគេមើលទៅហើយឯងអត់មាននាំគ្នាធ្វើអីសង្ស័យជាតិក្រោយអូទៅកើតឋានសួគ៌មាននាងនាងផ្សេងចោលអញចឹងអត់បានទេបើប្តីទៅអញទៅដែរនេះត្រង់ហ្នឹងដល់រូតដែរញោមញោមផុសហើយញោមស្រីអីទាំងអស់គ្នានេះប្តីប្រពន្ធបើថាប្តីធ្វើបន់យើងរូតធ្វើបើថាប្រពន្ធធ្វើបន់រូតធ្វើប្រយ័ត្នប្រពន្ធគេតែមានគ្នាគេទៀតណាយោមណានៅខ្លាចប្តីអើគេធ្វើផ្លូវ33នាក់ធ្វើផ្លូវនាងនេះដូចអត់អត់ទុកចិត្តទេពួកប្តីប្តីវាគេនាំគ្នាធ្វើបន់ដើម្បីទៅឋានសួគ៌ឯងហើយតែទៅប្រកាសទៅជួបនាងទេពធីតាណានៃបានប្រពន្ធណាអញ្ចឹងប្រច័នងប់ចឹងអត់បានទេបើប្តីធ្វើផ្លូវគាត់នឹកឃើញធ្វើសាលាសាលាទៀនហ្នឹងឯងញ៉ែនយកបានហៅថាសាលាសុធម្មាហ្នឹងហើយសុធម្មាសាលាហ្នឹងណាហ្នឹងហើយធ្វើហ្នឹងឯងកសាងសាលានាងសុណន្ទាសុចិត្តានោះគាត់នឹកឃើញថានាងធ្វើហោជាងទៅនាងធ្វើសាលានាងដាំសួនផ្កាហ្នឹងធ្វើទឹកស្រះទឹកទៅនាងសុជាតាអត់ខ្វល់ទេណាទៅណាទៅទៅអញតែកញ្ចក់ស្រួយស្បែកសរូបស្អាតគ្មានប្តីណាស្រឡាញ់នាងណាជាងស្រឡាញ់អញទេនៅមានខូចយ៉ាងដែរណាញាតិញោមជឿណាបើនាងនឹងអញ្ចឹងមានអីដល់ពេលធ្វើហើយសពគ្រប់ផលនៃការធ្វើហ្នឹងគេមកពីផ្លូវណាក៏ដោយដំណើរផ្លូវណាក៏ដោយមកដល់ទីហ្នឹងជិះរកសាលាទៀនហ្នឹងឯងឃើញបានសេចក្តីសុខគេទេបានសេចក្តីសុខឃើញគេច្រកឃើញគេសម្រាកឃើញគេមកលំហែប្រាណនៅទីហ្នឹងគាត់មានអារម្មណ៍សប្បាយចិត្តហ្នឹងបើអញអត់ធ្វើអាហ្នឹងគេប្រកាសជាមិនដឹងជាយ៉ាងណាទេមិនដឹងជាបានអីច្រកទេដូចញោមខំធ្វើសាលាបន់នៅប្រាសាទនាងខ្មៅអញ្ចឹងណាដល់ឃើញលោកដាក់សាលារៀននៅហ្នឹងអូបើអញអត់ធ្វើលោកតែមិនបានរៀននៅហ្នឹងទេឃើញទេញ៉ឹងអាហ្នឹងជាផលមួយដែលយើងគិតថាផលនៃសេចក្តីសុខបានទាំងយប់ទាំងថ្ងៃដល់ពេលអស់អាយុទៅនាង3នាក់នោះនាំគ្នាទៅកើតនៅតាវតឹងទៅឯអានិសង្ឃរបស់ធម្មសាលាដែលនាងបានធ្វើហ្នឹងណាទៅជាកើតវាមានមួយដល់កម្ពស់12យោជន៍ណាញាតិញោមញោមញោមអូមិនបានទេវាមានបានតំណោះដល់តែប្តីខំធ្វើផ្លូវនេះបានតកើតជាសកៈទេវរាជឯនាង3នាក់នេះជាប្រពន្ធរបស់សកៈតដែរហើយនេះអត់មានឲ្យនាងណាបានប្តីអញបានទេត្រូវតែទៅយកប្តីអញបានមកវិញឃើញទេយល់ទេនេះបានជាប្រពន្ធរបស់ប៉ិនតដែរប៉ិនមើលទៅប្រពន្ធ4បាត់មួយក៏3ចុះមួយទៀតងាប់ឲ្យទៅណារររមឃើញរមឃើញថារររឃើញតកើតកុកងោះញោមចឹងបានថាផលអត់ធ្វើបន់ធ្វើទៀនចំណែនគេស្អីស្អីហ្នឹងណាដល់បានមកវិញសម្រួយកញ្ចក់ស្រួយស្រួយមែនកញ្ចក់នោះចំពោះវានោះស្រួយលាបម្សៅលាបលុនឲ្យសសបានមកកុកសមែនឃើញទេញាតិញោមហ្នឹងយើងអត់ធ្វើបន់ឲ្យសោះណាញាតិញោមណាហ្នឹងហើយបានក្រោយមកជួយសង្គ្រោះបានចឹងបាន
្មាលើកឡើងត្រង់នេះជាសង្ខេបខ្លីទេបញ្ជាក់ថាពូជរបស់សេនាសនៈគឺផលបានទាំងយប់ទាំងថ្ងៃណាញាណោមហើយផលអ្នកមកជ្រកហ្នឹងបានទាំងយប់ទាំងថ្ងៃធ្វើឲ្យញាណោមបែកកន្លែងណាអង្គុយកន្លែងណាបើសិនអត់សាលាបុណ្យនេះក៏ញោមញោមមិនដឹងទៅអង្គុយណាដែរណាហើយអាត្មាក៏មិនដឹងទេណាដែរណាមែនទេញាណោមណាតែញោមណានឹងពូជរបស់សេនាសនៈមួយទៀតពូជគិលានភេសជ្ជៈសាប្រុសពូជគិលានភេសជ្ជៈមិនមែននិយាយដល់ភេសជ្ជៈទេណាគិលានអ្នកនឹងភេសជ្ជៈនេះគឺឆ្នាំកែរោគហើយនឹងភេសជ្ជៈយល់ទេញាណោមឆ្នាំកែរោគបានផលមកវិញបើដាំពូជហ្នឹងបានមកវិញគឺអត់រោគអាយុវែងហ្នឹងអញ្ចឹងពូជហ្នឹងអញ្ចឹងពូជហ្នឹងដាំមកម៉េចជួយព្យាបាលគេជួយយកអាសាអ្នកជំងឺអញ្ចឹងបានផ្ដាំពេទ្យពេទ្យទាំងឡាយដែលធ្វើពេទ្យណាទៅបានជាធ្វើឲ្យទោះបីបានប្រាក់ខែក៏ដោយមើលអ្នកជំងឺដោយកើតចេញពីចិត្តកុំសម្ដីអាក្រក់ពេកតែសម្ដីអាក្រក់ពេកមិនសូវស្រួលទេជួបអ្នកអាក្រក់នឹងដែរតែបើបានមើលអាហ្នឹងសពូជអាយុវែងហើយញាតិញោមពូជអត់រោគពូជអាយុវែងនៅហ្នឹងហ្មងទីលានភេសជ្ជៈទៀតណាញាតិញោមហ្មងញាតិញោមស្មាលើកព្រះពីកុលធិស្ដាប់បន្តិចអញ្ចឹងបាទអាត្មាទៅរឿងច្រើនពេកហ្នឹងណាព្រះពីកុលនេះណាពីដើមឡើយតាំងពីអតីតជាតិមកនោះគឺគាត់តាំងចិត្តដែរគាត់មិនចង់ធ្វើអីក្រៅពីអ្នកព្យាបាលរោគគេយកអាសាអ្នកជំងឺដែរគាត់ព្យាបាលរោគគេកើតជាពេទ្យគាត់ធ្វើព្យាបាលរោគគេជាគាត់សប្បាយចិត្តហើយគាត់ប្រាថ្នាឃើញគេជាមានសុខភាពមាំទាំល្អវិញហើយគាត់ថាសូមអំណាចនៃបុណ្យនេះកើតជាតិណាណាមកកុំឲ្យខ្ញុំឈឺដូចគាត់អញ្ចឹងសូមឲ្យខ្ញុំណាអាយុវែងកុំឲ្យមានរោគដូចគាត់អញ្ចឹងកើតជាតិណាណាក៏ធ្វើពេទ្យធ្វើមអញ្ចឹងដែរញាតិញោមបើមិនបានជាពេទ្យជាមអញ្ចឹងកើតជាតិណាណាឃើញអ្នកឈឺក៏ជួយសង្គ្រោះហ្មងជួយសង្គ្រោះចាំតែពេលខ្លះយើងអត់មែនពេទ្យទេយើងអាចសង្គ្រោះគេបានណាមែនទេញាតិញោមសង្គ្រោះបានទេបើយើងមិនមែនពេទ្យបានតាជូនលុយកាក់គេក៏ទៅបានជូនគេទៅពេទ្យក៏ទៅបានជួយយកអាសាគេហើយយើងតាំងខ្លួនឯងចាពេលជាតិមួយនោះពាកុលធេនឹងលោកកើតជាពេទ្យទៀតជាបាប្រសង់មានព្រះសម្មាសម្ពុទ្ធជាដើមលោកកើតជំងឺទល់លាមករឿងហ្នឹងអញ្ចឹងកើតជំងឺទល់លាមកជាបាលរហូតដល់លាមកដើរធម្មតាហើយប្រាថ្នាអញ្ចឹងទៀតផលរបស់ពាកុលធេកើតមកក្នុងមួយជាតិនេះជាតិជាតន់ព្រះសម្មាសម្ពុទ្ធបរមគ្រូគឺកើតមកជាកូនសេដ្ឋីដែលបានឈ្មោះថាពាកុលធេនេះមក7កើតនៅក្នុងពោះ2ដងពាកុលៈហ្នឹងមានតកូល2កើតក្នុងពោះ2ដងតកូល2កើតក្នុងពោះ2ដងមិនទៅញោមបានទៅញ៉ៃញ៉ៃមែនបានកើតដល់2ដងអញ្ចឹងមិនទៅមិនបានតកូល2មិនទៅថ្ងៃកើតហើយសេដ្ឋីនៅឯកៅ32នេះរៀបចំពិធីធ្វើមង្គលយកកូនទៅមាត់ទន្លេងូតទឹកឲ្យពិធីមង្គលហ៎ចាងូតទឹកឲ្យឡៃងូតចុះងូតឡើងលបូតដៃផ្លុចធ្លាក់កូននឹងបាត់ទៅចូលនៅក្នុងពោះត្រីមួយប៉ុណ្ណាណៃតបាក់យកក្មេងនឹងបាត់ដល់តែក្មេងនឹងគេសបោប៉ុណ្ណាពេលចូលទៅក្នុងពោះមានអីដូចទៅដេកទៅលើអាកំរាគេក្រាលហើយចា
តែវាកុនណត្រីហ្នឹងវានៅមិនសក់វោហល់ក៏ហាយវោស្ទះវោក៏ហល់ក៏ហាយចេះតែប្រដែតតាមទឹកទន្លេហ្នឹងទៅចេះតែហែលទៅវោហល់វាញ៉ឹងឯក្មេងនោះដេកលក់ទៅបងអើយក្នុងពោះត្រីហ្នឹងទៅដល់ពីរៀនអស័យជួបអ្នកនេសាទនោះនេសាទបានត្រីហ្នឹងមើលទៅឃើញពស់ធំមើលឃើញពស់ធំដែរប្រហែលសង្ស័យមានពងណាក្នុងហ្នឹងចឹងយកបានយកទៅលក់នៅផ្សារដាក់លក់ដឹងថាត្រីនេះក៏ធំក៏ធំពស់ក៏ធំចឹងលក់ថ្លៃដាក់លក់ឲ្យមកព្រឹករបស់ងៃគ្មានណាទិញមួយទេត្រីហ្នឹងណាញោមទៅទិញយ៉ាងម៉េចបើធ្លាប់ទិញប៉ុណ្ណេះឲ្យលេងមកលក់ម្លឹងអាណាមានលុយទិញចាំសិទ្ធិម្នាក់ទៀតគេមកដើរផ្សារគេឃើញត្រីហ្នឹងល្អហេឬបែបល្អថ្លៃម៉ានក៏ទិញចង់ហើយក្លៀនត្រីហ្នឹងហើយញោមធម្មតាតែយើងក្លៀនហ្នឹងថ្លៃបើថ្លៃទៅមិនមកមាត់យើងអត់ដែរមិនឲ្យគេស៊ីណាទិញស៊ីខ្លួនឯងណាកុំកំណាញ់មាត់ខ្លួនឯងទេអាហ្នឹងមកយ៉ាប់ទិញត្រីហ្នឹងទៅអ្នកម្ដាយគេធ្វើស្អីគេវះពោះត្រីហ្នឹងមកវះទៅគាត់ក្មេងក្នុងហ្នឹងពងដេកចាំអាសថ័យនេះអត់កូនទៀតបានក្មេងហ្នឹងមកណេះស្រឡាញ់អូស្រឡាញ់ចាំថែរសាកូននឹងសិទ្ធិនៅឯកោ32បាត់កូនរត់តាមទលេដាំដើរសើបពួកនោះកូនដំបងដែរសើបទៅដឹងនៃសាទនឹងយកទៅលក់បានប៉ះទៅសិទ្ធិបានកូននឹងវះពោះត្រីមកបានកូននឹងណេះលឺអញ្ចឹងក៏ទៅផ្ទះសិទ្ធិថាកូននឹងកូនខ្ញុំទេកូនខ្ញុំត្រីវាតបាក់យកទៅតែកូនឯងក៏កូនប៉ុន្តែមកដល់ខ្ញុំទិញអស់ទាំងលុយកូនខ្ញុំទេដដើមគ្នាញោមដដើមគ្នាដល់ទៅពេលដដើមចុះដដើមឡើងតែគេថាកូនគេអ្នកបកាត់តែគេថាកើតតែខ្ញុំទិញត្រីនេះមកវាវះមកវាបានកូនហ្នឹងហើយវាអត់ស្លាប់អញ្ចឹងឯងខ្ញុំមកអញ្ចឹងកូនខ្ញុំវាអត់ដែរមានចែកគ្នាដាច់ណាស់យកទៅឲ្យព្រះមហាក្សត្រជួយចែកបានព្រះមហាក្សត្រនេះក៏អត់កូននេះក៏អត់កូនបងស្រឡាញ់ដូចគ្នាឥឡូវចេះទៅនៅកោ32 4ខែហើយមកនៅពីរៀនអស័យ4ខែហើយនាំគ្នាចាំទៅពីតកូលហ្នឹងក៏នាំគ្នាសុខគ្នាទៅណាញោមអញ្ចឹង4ខែលោកសថៃឯងចាំដល់ផុតពី4ខែខ្ញុំមកយកទៅផ្ទះខ្ញុំម្ដង4ខែនេះ4ខែនេះ4ខែដល់ទៅពេលអាយុ80ឆ្នាំញោម80ឆ្នាំស្រាប់តកូលអស់នេះស្លាប់អស់លីងនេះក៏សថ័យឯនេះក៏សថ័យតែវត្តមាមាហ្នឹងអត់មានសេចក្តីសុខទេម្ដងទៅនៅកោ32ម្ដងមកនៅពរៀនស័យហើយសារសម្បត្តិម្លឹងមើលទុកទៅទុកដូចគ្មានឃើញពលឺនៃសេចក្តីសុខសោះក៏លះបង់ទ្រព្យសម្បត្តិហ្នឹងណាយកទៅឯងទៅបួសម្ដងហើយចេញទៅបួសហ្នឹងណាញោមបួសរហូតដល់អាយុ160ក្នុងសាសនានេះអត់មានអ្នកអាយុ160ទេណាញាតិញោមអស់ហើយត្រឹម120ព្រះអនន្ត120ប្រកាសសព120នាងវិសាខា120ដែលឡែកព្រះពៀកុលតេ160អាយុ80ទៅបួសបាន80ឆ្នាំទៀតបានព្រះនិព្វានអញ្ចឹង160ញោម160នេះជាព្រះអរហន្តណាព្រះឈ្មោះថាព្រះពៀកុលតេចង់ច្បាស់អាត្មាទេហើយពុស្ដាវាយក្នុង YouTube ដាក់ពណ៌ដាសាកដាសអូឡហើយតជើងថសអេរ៉ពាកុលតិ
ប្រវត្តិព្រះពៀកុលទេចែងឲ្យស្ដាប់រឿងហ្នឹងពុះស្ដាពីមុនមកយ៉ាងណាយ៉ាងណានេះគ្រាន់តែចង់បញ្ជាក់ប្រាប់ខ្ញុំថាដាំពូជកិលានភេសជ្ជៈទៀនបានមកវិញអត់មានរោគហើយអាយុដល់160ឯណោះឃើញទេញាតិខ្ញុំបានស្លាប់យល់យល់អញ្ចឹងសរុបមកវិញនេះទៀនទាំង4ហៅថាទៀនក្នុងព្រះវិន័យឯទៀនទី1គឺទៀនក្នុងកថានទាននឹងឯងអញ្ចឹងសូមឲ្យញោមញាតិជ្រះថ្លាធ្វើបុណ្យកុសលនេះប្រកបដោយសទ្ធាមុតមមដើម្បីដាំពូជចេវរៈទៀនឲ្យដុះដាំពូជបណ្ឌបាទទៀនឲ្យដុះដាំពូជសេនាសនៈទៀនឲ្យដុះដាំពូជកិលានភេសជ្ជៈទៀនឲ្យដុះបានមគ្គបានផលដែរសូមអនុមោទនានឹងពធនឹងចប់ប៉ុណ្ណឹងការសំដែងមានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កបេអ្នកសម្មតាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង